بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. اللهم علمنا ما ينفعنا وانفعنا بما علمتنا إنك أنت العليم الحكيم. بابون السلام تقوح جتي سرلان នៅក្នុងមេរៀនស្ដីអំពីរបៀបរបបនៃការសឡាត់ប្រចាំអាថ្ងៃនេះយើងចូលដល់មសអឡាស់និយាយអំពីម៉ាក់មុំកាលពីមេរៀនលើកមុនយើងនិយាយអំពីអ៊ីម៉ាំថ្ងៃនេះយើងនិយាយអំពីម៉ាក់មុំយើងនឹងហៅថាម៉ាក់មុំសម្រាប់យ៉ាងប្រចាំអាគឺមានម៉ាក់មុំខ្លះគឺតន់អ៊ីម៉ាំតាំងពីដើមរហូតដល់ចប់តែក៏មានម៉ាក់មុំខ្លះមកយឺតជាងអ៊ីម៉ាំចឹងនៅក្នុងមសអាឡាស់ដែលម៉ាក់មុំមកពីដើមតាន់ពីដើមរហូតដល់ចប់ជាមួយនឹងអ៊ីម៉ាំគឺចាំបាច់សម្រាប់ម៉ាក់មុំនេះត្រូវតែធ្វើតាមអ៊ីម៉ាំមានន័យថាមិនអោយសកម្មភាពណាមួយនៃការសកម្មភាពសម្បែងយ៉ាងមកគាត់នេះធ្វើមុនអ៊ីម៉ាំជាដាច់ខាតកាលណាគាត់ធ្វើមុនអ៊ីម៉ាំដោយចេតនាសឡាត់របស់គាត់គឺអត់សះទេខូចហើយពីព្រោះលក្ខខណ្ឌរបស់ម៉ាក់ម៉ុំគឺលក្ខខណ្ឌដែលត្រូវធ្វើតាមអ៊ីម៉ាំមិនមែនលក្ខខណ្ឌរបស់ម៉ាក់ម៉ុំគឺធ្វើតាមអ្វីដែលខ្លួននឹកឃើញទោះបីមុនអ៊ីម៉ាំក៏ដោយនោះគឺមិនដូចនេះទេរ៉ាស៊ូលុលឡាហ៍សល្លល្លាហ៍អាឡៃហិសាឡាមបានបញ្ជាក់ប្រាប់យើងនៅក្នុងហាឌីសមួយដែលនាំមកដោយដែលមានបញ្ជាក់នៅក្នុងគីតាបបូខារីមូស្លីមអ៊ីនណាម៉ាយូអ៊ីលលអ៊ីម៉ាមលយុតមបីហ៊ហ្វៃហ្សាកបរហ្វកបរូوإذا رقع فارقعوا وإذا قال سمع الله لمن حمده فقولوا ربنا لك ولك الحمد وإذا سجد فاسجدوا មានន័យថាជាការពិតណាស់គេតាក់តែងអ៊ីម៉ាំមកនេះដើម្បីប្រតិបត្តិតាមអ៊ីម៉ាំពេលណាហើយដែលអ៊ីម៉ាំតកបៀរចូលពួកអ្នកតកបៀរតាមក្រោយហើយពេលណាដែលអ៊ីម៉ាំរុកចូលពួកអ្នករុកហើយពេលណាដែលអ៊ីម៉ាំនិយាយថាឬក៏សូត្រថាសមីអល់ឡោះហ៊ូលីម៉ាន់ហាមីដាចូលពួកអ្នកសូត្រថារ៉ាប់បាណាវ៉ាឡាកាល់ហាំឌូហើយនៅពេលណាដែលអ៊ីម៉ាំអោនសុយូតចូលពួកអ្នកអោនសុយូតចឹងយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សុសឡាមនេះបង្ហាញប្រាប់ថាម៉ាក់ម៉ុំត្រូវតែដើរតាមក្រោយអ៊ីម៉ាំជារៀងរហូតពីដើមរហូតដល់ចប់ចឹងបើបកគលណាធ្វើផ្ទុយពីនេះគឺផ្ទុយពីច្បាប់ដែលរ៉ាស៊ូលឡោះសាឡាមលោកបានកំណត់មកហើយចំពោះបុគ្គលដែលធ្វើស្មាជាមួយអ៊ីម៉ាំជាមួយនឹងអ៊ីម៉ាំគឺអ៊ូឡាម៉ាបានលើកឡើងថាគឺជាការអនុវត្តផ្ទុយពីសុណ្ណះរបស់រ៉ាស៊ូលឡោះសាឡាមសម្បះយ៉ាងរបស់គាត់សះមិនខូចទេក៏ប៉ុន្តែវាផ្ទុយពីអ្វីដែលរ៉ាស៊ូលសាឡាមដកមកអានឹងត្រឹមស្មាបើលើសគឺជារឿងមួយគ្រោះថ្នាក់មានន័យថាសម្បះយ៉ាងរបស់គាត់អសះទេរ៉ាស៊ូលឡោះសាឡាមបានមានប្រសាសន៍ថាឡាតាស្បិកូនីប៊ីររុកូវ៉ាឡាប៊ីស៊ូយូតវ៉ាឡាប៊ីលកៀមពួកអ្នកមិនត្រូវធ្វើមុនខ្ញុំក្នុងការរុកូក្នុងការស៊ូយូតហើយក្នុងការឈរនោះទេចេះនេះជាការរំលឹកដល់ច្បាស់ពីរ៉ាស៊ូលឡោះសាឡាឡោះសាឡាមចឹងហើយទេមានបញ្ជាក់នៅក្នុងគីតាបមូស្លីមចឹងការហាមនេះអ៊ូឡាម៉ាបានលើកឡើងថាហាមនេះគឺហារ៉ាមឌូសាមិនអាយអ្នកឯធ្វើដូចនេះបានទេហើយនឹងយោងតាមហាឌីសរបស់អាប៊ូហ៊ូរ៉ៃរ៉ារ៉ាឌីយ៉ាឡោះអានហូ
ដែលបានដែលលោកបានលើកឡើងអំពីប្រសាសន៍របស់នប៊ីយើងថាអាម៉ាយ៉ាក់សាលឡាហ្ស៊ីយ៉ារ្វ៉ៅរ៉ាសហ៊ូកបលអ៊ីម៉ាមីអៃយូហាវីលឡឡោះរ៉ាសហ៊ូអ៊ីឡារ៉ាសហ៊ីម៉ារិនមានបញ្ជាក់នៅក្នុងគីតាបមុតតហ្វកុនអាឡៃរ៉ាវ៉ាប៊ូខារីមូស្លីមមានន័យថាចំពោះអ្នកដែលតើវាមិនខ្លាចទេឬចំពោះអ្នកដែលងើបក្បាលរបស់វាមុនអ៊ីម៉ាមវាមិនខ្លាចថាអល់ឡោះជាម្ចាស់ទ្រង់បង្វែរបង្វិលឬក៏ដូររូបរាងក្បាលរបស់វាឲ្យទៅជារូបរាងក្បាលនៃសត្វលាទេឬនេះជាការព្រមានពីរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃសាឡាំចឹងជាធម្មតាកាលណារ៉ាស៊ូលុលឡោះសល្លឡាំលោកព្រមានមានន័យថានោះជាទង្វើបាបកម្មចឹងហើយបានជាអ៊ុលឡាម៉ាបញ្ជាក់ថាវាជាប្រការមួយហារ៉ាំក្នុងការប្រតិបត្តិដូចនេះគឺមិនត្រូវទេមិនត្រូវធ្វើដូចនេះទេអញ្ចឹងសម្រាប់ម៉ាក់ម៉ុមដែលមកទាន់ជាមួយនឹងអ៊ីម៉ាមត្រូវតែធ្វើទង្វើសម្បះយ៉ាងបន្ទាប់ពីអ៊ីម៉ាមទាំងអស់មិនអាចធ្វើមុនបានទេតកតងជាមួយនឹងអ្នកដែលម៉ាក់ម៉ុមដែលមកយឺតយើងដឹងហើយថាម៉ាក់ម៉ុមដែលមកយឺតគឺជាម៉ាក់ម៉ុមដែលត្រូវបំពេញនៅរកាត់ណាចំនួនរកាត់ឬក៏ចំណុចណាដែលខ្លួនខ្វះខាតត្រូវតែបំពេញបន្ថែមដើម្បីបង្គ្រប់មកទាន់អ៊ីម៉ាមត្រឹមណាត្រូវប្រតិបត្តិត្រឹមនោះតែអ្វីដែលខ្វះខាតរបស់ខ្លួនត្រូវតែបំពេញឧទាហរណ៍សម្រាប់យ៉ាងសុហូត4រកាត់យើងមកទាន់បាន2រកាត់យើងខ្វះ2ត្រូវបំពេញ2ខ្វះ3ត្រូវបំពេញ3បើខ្វះ4ត្រូវបំពេញ4អានេះជាលក្ខណៈនៃការអ្នកដែលមកយឺតពីចាប់ពីការចាប់ផ្ដើមសម្រាប់យ៉ាងបរិយាមអានៅត្រង់មេសអាឡាស់មួយថាចំពោះម៉ាក់ម៉ុមដែលមកយឺតគាត់ត្រូវបំពេញចំនួនសម្រាប់រកាត់ដែលគាត់ខខ្វះប៉ុន្តែបើក្នុងករណីពេលដែលអ៊ីម៉ាមឲ្យសាឡាមហើយពេលដែលអ៊ីម៉ាមឲ្យសាឡាមគឺគាត់ត្រូវឡើងបំពេញហើយអ្វីដែលគាត់ខខ្វះតែបើក្នុងករណីអ៊ីម៉ាមគាត់ភ្លេចប្រការណាមួយដែលចាំបាច់គាត់ត្រូវសយុទ្ធសាសវិសួរថាម៉ាក់ម៉ុមដែលមកយឺតដែលត្រូវបំពេញបង្គ្រប់សម្រាប់យ៉ាងរបស់គាត់តាមចំនួនដែលគាត់ខខ្វះខាតនេះគាត់ត្រូវអោនសយុទ្ធសាសវិជាមួយនឹងអ៊ីម៉ាមឬក៏គាត់ត្រូវឡើងដើម្បីបំពេញអាខ្វះខាតគាត់តែម្ដងដោយមិនបាច់សយុទ្ធសាសវិជាមួយអ៊ីម៉ាមទេនេះគឺជាមេសាឡាដែលអ៊ុលឡាម៉ាបានលើកឡើងចំណុចនេះអ៊ុលឡាម៉ាមានការខិលាបគ្នាទៅលើពីទស្សនៈដោយសារការកំណត់ចំនួនប៉ុន្មានដែលមកទាន់អ៊ីម៉ាមដែលចាំបាច់ត្រូវសយុទ្ធសាសវិជាមួយអ៊ីម៉ាមហើយចំនួនប៉ុន្មានដែលមកទាន់អ៊ីម៉ាមដែលមិនចាំបាច់សយុទ្ធសាសវិជាមួយអ៊ីម៉ាមចឹងយំហូតអ៊ុលឡាម៉ាបានលើកឡើងថាប្រសិនបើម៉ាក់ម៉ុមដែលមកយឺតនេះគាត់ទាន់ត្រឹមតែរូកុនណាមួយក្នុងចំណោមរូកុនសម្បះយ៉ាងមុនពេលសយុទ្ធសាសវិគឺចាំបាច់ត្រូវគាត់សយុទ្ធសាសវិជាមួយអ៊ីម៉ាមមុនពេលដែលគាត់ត្រូវឡើងបំពេញសម្បះយ៉ាងដែលគាត់ខ្វះខាតនេះជាទស្សនៈយំហូតអ៊ុលឡាម៉ាដោយឡែកអ៊ុលឡាម៉ាមួយចំនួនទៀតបានលើកឡើងថាបើសិនជាម៉ាក់ម៉ុមនឹងមកទាន់អ៊ីម៉ាមបានបរិកាត់ពេញអានឹងបានត្រូវសយុទ្ធជាមួយនឹងអ៊ីម៉ាមពេលដែលអ៊ីម៉ាមសយុទ្ធសាសវីក្នុងករណីដែលអ៊ីម៉ាមសយុទ្ធសាសវីតែប្រសិនបើគាត់មិនបានពេញមរកាទេបើសិនជាគាត់ត្រូវសយុទ្ធសាសវីជាមួយអ៊ីម៉ាមសម្រាប់យ៉ាងរបស់គាត់គឺខូចយើងនឹងហៅថាសម្រាប់យ៉ាងដែលអាចថាចាត់ទុកថាពេញមរកានេះមានន័យថាតាំងពីរុកតាន់ពីពេលរុករហូតដល់សយុទ្ធពីរដងទៀតអានឹងបានហៅថាមរកាចេះនេះគ្រាន់ជាការលើកឡើងរបស់អ៊ុលឡាម៉ាជុំវិញបញ្ហាម៉ាក់ម៉ុមដែលមកយឺតហើយជួបស្ថានភាពដែលអ៊ីម៉ាមត្រូវសយុទ្ធសាសវិនេះជាការលើកឡើងរបស់យំហូតហើយនឹងអ៊ុលឡាម៉ាដែលមិនមែនជាទស្សនៈយំហូតអ៊ុលឡាម៉ាចំពោះក
្រិតត្រមច្បាប់មួយចំនួនដែលអ៊ូឡាម៉ាបានលើកឡើងសម្រាប់អ្នកដែលមកសម្រាប់យ៉ាងយឺតនេះអ៊ូឡាម៉ាបានណែនាំថាទី1សម្រាប់អ្នកដែលមកយឺតនេះគឺមិនគប្បីឲ្យគាត់ធ្វើដំណើរមកដឹងតែខ្លួនមកយឺតនេះអាចធ្វើដំណើរមកស្ទុះស្ទីឬក៏ដើរលឿនឬក៏រត់ខុសពីទម្លាប់ធម្មតាទម្លាប់ធម្មជាតិរបស់គាត់គឺកុំធ្វើអញ្ចឹងឲ្យសោះគឺត្រូវតែដើរដោយហ៊ូឌូដោយសមរម្យវល់វកមានន័យថាដោយលក្ខណៈសមរម្យជាអ្នកអ៊ីស្លាមអ្នកដែលមកសម្រាប់យ៉ាងប្រយមអាតន់ប៉ុន្មានធ្វើប៉ុណ្ណឹងបើខ្វះប៉ុន្មានត្រូវបន្ថែមមិនចាំបាច់ថាអ្នកខ្លះរហូតដល់ទាញសរងឡើងខ្ពស់ស្ទុះរត់រំលងគេរំលងឯងឬក៏ហក់ទៅហក់រំលងនេះរំលងនោះដើម្បីឲ្យទៅតន់ប្រយមអាអ៊ីស្លាមមិនត្រូវបានបង្កប់ឲ្យធ្វើដូចនេះទេគឺដើរតែតាមធម្មតាតន់ប៉ុន្មានបំពេញមិនខ្វះប៉ុន្មានបំពេញបន្ថែមតន់ប៉ុន្មានធ្វើប៉ុណ្ណឹងទៅតន់អ៊ីម៉ាមត្រឹមណាធ្វើប៉ុណ្ណឹងនេះជាការណែនាំរបស់អ៊ូឡាម៉ាចំណុចទី2សម្រាប់អ្នកដែលមកយឺតនៅដែរជាការណែនាំរបស់អ៊ូឡាម៉ាបានលើកឡើងថាគប្បីអ្នកដែលមកយឺតគឺទឹកកបៀត2ដងមានន័យថាអូថាបុគ្គលម្នាក់គាត់មកសម្រាប់យ៉ាងបរិយាមតែមកដល់ស្រាប់ពីអ៊ីម៉ាមឬក៏បរិយាមនេះគឺចាប់បានសុយោទទៅហើយអើរុកុដល់គាត់មកហ្នឹងគាត់ឃើញថាគាត់ហ្នឹងចង់ឲ្យទាន់ទៅពេលរុកុហ្នឹងអញ្ចឹងអ៊ូឡាម៉ាបានលើកថាមិនត្រូវបញ្ញាពេកទេលុះត្រាតែឬក៏គប្បីត្រូវទឹកកបៀត2ដងទី1ទឹកកបៀតរតុលអ៊ីរ៉ាមពួកយើងដឹងហើយទឹកកបៀតរតុលអ៊ីរ៉ាមជារុកុនប្រសិនបើយើងមិនបានបំពេញរុកុននេះទេគឺសម្រាប់យ៉ាងរបស់យើងអត់សោះទេហើយទឹកកបៀតទី2គឺទឹកកបៀតដើម្បីចុះទៅរុកុអញ្ចឹងទឹកកបៀតរតុលអ៊ីរ៉ាមចាំបាច់ត្រូវតែធ្វើតែអ៊ូឡាម៉ាបានលើកថាកប3ទឹកកបៀតចុះទៅមួយទៀតមានអល់ឡោះអក្បរហើយចាំអល់ឡោះអក្បរចុះទៅរុកុតន់ប៉ុន្មានធ្វើប៉ុណ្ណឹងប៉ុន្តែគាត់ក៏បានលើកឡើងអ៊ូឡាម៉ាបានណែនាំផងដែរថាពេលដែលទឹកកបៀតរតុលអ៊ីរ៉ាមมันក៏បីដឹងថាខ្លួនឯងយឺតក៏ប៉ុន្តែដើម្បីឲ្យទៅទាន់បរិយាមអះក្នុងពេលដែលរុកុជាមួយនឹងអ៊ីម៉ាមនេះសុកចិត្តអោនបណ្ដាទឹកកបៀតអល់ឡោះកបាត់ទៅបណ្ដាអត់ត្រឹមត្រូវទេមានតែពេលដែលទឹកកបៀតគឺត្រូវតែឈរដងខ្លួនត្រង់ធម្មតាឈរឲ្យត្រង់ឲ្យបណ្ដងខ្លួនត្រង់ណាហើយចាំចុះទៅរុកុបើទាន់ក៏ទាន់បើមិនទាន់ទេបំពេញរកាត់នឹងបន្ថែមយើងឃើញសង្កេតឃើញជាក់ស្ដែងថាបងប្អូនរបស់យើងមួយចំនួនដោយសារការចង់បានទាន់អ៊ីម៉ាមរបស់គាត់គឺគាត់ទៅដល់គាត់ទៅឈរនឹងសោះភ្លាមអោនទៅបណ្ដាហើយសូត្រអល់ឡោះកបាត់ទៅបណ្ដាជាមួយគ្នាមានន័យថាក្បាលរបស់គាត់អោនទៅរត់រកដែរបានអល់ឡោះកបាត់ការណែនាំរបស់អ៊ូឡាម៉ាថាកន្លែងនេះមិនកប់បីទេមិនកប់បីធ្វើដូចនេះទេគឺពេលដែលយើងទឹកកបៀតធម្មតាយើងត្រូវឈរត្រង់រកុនមិនត្រូវឈរត្រង់អញ្ចឹងយើងទឹកកបៀតតន់ចុះទៅតន់រកក៏តន់បើមិនតន់ទេបំពេញនេះជាការលើកឡើងរបស់អ៊ូឡាម៉ាចំណុចទី3សម្រាប់អ្នកដែលមកអត់តន់មកមុំដែលមកអត់តន់ដែរនោះគឺគាត់អាចសម្បះយ៉ាងនៅសោះចុងក្រោយគេបើសិនជាសោះខាងមុខរបស់គាត់ពេញហើយនោះគាត់សម្បះយ៉ាងនៅសោះក្រោយគេបំផុតទឹកកបៀតហើយតាំងនៅសោះមួយសម្បះយ៉ាងសោះដូចគ្នាបើសិនជាអត់មាននៅក្នុងសោះមុខគាត់នឹងវាអត់មានកន្លែងសម្រាប់គាត់ចូលលើសម្បះយ៉ាងជាមួយសោះគេទេអញ្ចឹងសម្បះយ៉ាងម្នាក់ឯងខាងក្រោយសោះខាងក្រោយនេះឯងទី4តកតងនឹងបញ្ហាអ្នកដែលមកយឺតសម្រាប់សម្បះយ៉ាងយុំអាត់សម្រាប់អ្នកដែលមកយឺតមានន័យថាមកទន់សម្បះយ៉ាងយំអាត់នេះមកយឺតណាអាចសម្បះយ៉ាងយំអាត់នឹងបានលុះត្រាតែមកទន់មករកអាត់ពេញមកអានឹងបានសម្បះយ៉ាងយំអាត់ជាមួយចុះប្រសិនបើមកមិនទន់មករកអាត់ទេគឺត្រូវតែសម្បះយ៉ាងសុហូតនេះគឺជាការលើកឡើងរបស់អ៊ូឡាម៉ាដោយយោងតាមហាឌីសរបស់រ៉ាស៊ូលឡោះសាឡាមថាមិនអត្រការកអតមីនលយំអាហ្វលយូឌីហ្វអ៊ីឡៃហាអ៊ូខ្រាវកតមាត់សាឡាទូហ៊ូអខរាជហ៊ូអ៊ីប៊្នុម៉ាយាមានន័យថាបុគ្គលណាហើយដែលមកតន់មករកាត់ក្នុងសម្បះយ៉ាងយំអាត់គឺគាត់ត្រូវថែមមករកាត់ទៀត
ហើយសម្បាយយ៉ាងរបស់គាត់គឺពេញលេងជាងចំណុចនេះហើយបានអូឡាម៉ាបញ្ជាក់ប្រាប់ថាប្រសិនបើអ្នកដែលមកយឺនមកដល់ចូលភ្លុកជាមួយនៀតសម្បាយយ៉ាងជាមួយនឹងអ៊ីម៉ាំប៉ុន្តែគាត់មិនបានបារកាត់ទេឥឡូវឧទាហរណ៍ទីមួយថាគាត់មកទាន់រកាត់ទី2ពេញហ្មងអញ្ចឹងពេលអ៊ីម៉ាំឲ្យស្លាប់គាត់ឡើងបំពេញបារកាត់ទៀតគាត់បានសម្បាយយ៉ាងជាបាត់ដែរតែឧទាហរណ៍ដល់បើសិនជាគាត់មកយឺតជាងនឹងទៀតរហូតដល់អ៊ីម៉ាំបរិយមអាសនៃសម្បាយយ៉ាងជាបាត់ងើបពីរកុកមកហើយអញ្ចឹងបានគាត់ទៅទាន់អញ្ចឹងមានន័យថាគាត់អត់បានទាន់បារកាត់ទេឬក៏គាត់តិចទាន់តិចជាងនេះទៅទៀតឧទាហរណ៍គេឲនសយោរកាត់ទី2បាត់ហើយហើយគេងើបឡើងមកវិញបានគាត់ទៅដល់អញ្ចឹងគាត់ត្រូវនៀតតាមប៉ុន្តែក៏អត់ទាន់បារកាត់អញ្ចឹងគាត់ត្រូវតែទាន់ត្រូវសម្បាយយ៉ាងសុហូតព្រោះសម្បាយយ៉ាងយំអាចបានលុះត្រាតែទាន់មករកាត់យ៉ាងតិចបំផុតត្រូវទាន់មករកាត់ជាមួយនឹងអ៊ីម៉ាំសម្បាយយ៉ាងយំអាចនឹងបានអាចបំពេញមករកាត់ទៀតដើម្បីសម្បាយយ៉ាងយំអាចបាននៅត្រង់មេសអាឡាស់មួយថាបើសិនជាបុគ្គលនឹងគាត់មកគាត់ដឹងថារកាត់គេកំពុងសម្បាយយ៉ាងយំអាចនេះរកាត់ទី2គឺគាត់ត្រូវដឹងថាបើរកាត់ទី2គាត់អាចទាន់រកាត់នឹងអាចទាន់ទៅពេលរកគាត់នៀតសម្បាយយ៉ាងយំអាចចុះប្រសិនបើគាត់មកដល់គាត់ដឹងថាសម្បាយយ៉ាងហ្នឹងរកាត់ទី2ហើយគាត់អត់ទាន់ទេអញ្ចឹងគាត់ត្រូវនៀតសម្បាយសុហូតនេះជាការលើកឡើងរបស់អ៊ុលម៉ាជាដូចជាមានបញ្ជាក់នៅក្នុងគីតាបសារហ៊ុលមុំទីអាឡាហ្សាដុលមុស្តិកណាអ្នកនិពន្ធបានលើកឡើងថាបុគ្គលណាហើយដែលបានទាន់តិចជាងមករកាត់គឺគាត់ត្រូវតែបំពេញសម្បាយយ៉ាងសុហូតអញ្ចឹងបើគាត់បំពេញសុហូតលុះត្រាតែគាត់នឿតសម្បាយយ៉ាងសុហូតបានសម្បាយយ៉ាងសុហូតនឹងសះរបស់គាត់អានេះគាត់ដាក់លក្ខខណ្ឌនេះថាបើសិនជាសម្បាយយ៉ាងយំអាចនឹងឧទាហរណ៍គេចាប់ដើមសម្បាយយ៉ាងនឹងមុនសម្បាយយ៉ាងសុហូតមុនចូលឲ្យវត្ថុសុហូតពួកយើងដឹងហើយថាសម្បាយយ៉ាងយំអាចជាទម្លាប់របស់យើងយើងដឹងតែមួយគាត់គឺចូលវត្ថុសុហូតបានចាប់ដើមសម្បាយយ៉ាងសះតែតកតូននឹងបញ្ហាវត្ថុសម្បាយយំអាចនេះអាចគេធ្វើតាំងពីព្រឹកមកក៏បានដែរចូលឡាមលើកឡើងកន្លែងនេះថាបើសិនជាការសម្បាយយ៉ាងសុហូតនេះសម្បាយយ៉ាងអាចគេធ្វើមុនសុហូតអញ្ចឹងគាត់ពេលដែលគាត់ចូលទៅសម្បាយយ៉ាងបរិយមអាយំអាចតែគាត់អត់បានទាន់រកាត់មករកាត់ទេអញ្ចឹងពេលហ្នឹងគាត់មិនអាចសម្បាយយ៉ាងមិនអាចបំពេញសម្បាយយ៉ាងយំអាចបានទេគឺគាត់ត្រូវសម្បាយយ៉ាងសុហូតតែបើក្នុងករណីសម្បាយយ៉ាងយំអាចដែលគេធ្វើនោះវាមុនបកទូគាត់ត្រូវតែបំពេញសុណាត់សម្បាយសុហូតជាលក្ខណៈសុណាត់ដោយសារវាអត់ទាន់ចូលវត្ថុសុហូតទេលុះពេលដែលចូលវត្ថុសុហូតគាត់ត្រូវសម្បាយសុហូតឡើងវិញអញ្ចឹងហើយបានជាអ៊ុលម៉ាអ្នកនិពន្ធនេះបានលើកឡើងថាលក្ខខណ្ឌនៃការសម្បាយយ៉ាងសុហូតរបស់អ្នកដែលមកទាន់ជាមួយនឹងអ៊ីម៉ាំសម្បាយយ៉ាងយំអាចតែទាន់តិចជាងមករកាត់គឺត្រូវមានលក្ខខណ្ឌ2ទី1ទៅនៀតសម្បាយយ៉ាងសុហូតទី2ចូលវត្ថុសុហូតសិនអានឹងបានអាចធ្វើបាននេះក្នុងករណីដែលបុគ្គលនោះគាត់ដឹងថាមកទាន់រកាត់ទី2มันបានពេញមករកាត់ឬក៏ពេញមករកាត់ចុះបើគាត់មកក្នុងមកដល់ក្នុងករណីថាសម្បាយយ៉ាងខ្ញុំអត់គេចាប់ដើមប៉ុន្តែគាត់មិនប្រកាសថាគេងើពីរកុកនេះរកាត់ទី1ឬក៏ងើពីរកុកនេះរកាត់ទី2ពេលនេះគាត់មិនដឹងត្រូវនៀតយ៉ាងម៉េចបើសិនជាយើងដឹងថានៅក្នុងយមអាចយើងទាន់យើងនៀតយមអាចតែបើសិនជាយើងដឹងថាវាចេញផុតយមអាចហើយហើយរកាត់ទី2យើងនៀតសម្បាយយ៉ាងសុហូតចុះក្នុងករណីមួយទៀតតែគាត់អត់ដឹងសោះម្ដងស្រាប់ពីបើយមអាចនៃសម្បាយយ៉ាងយមអាចងើពីរកកមកហើយប៉ុន្តែគាត់អត់ដឹងថារករកាត់ទី2ឬរកាត់ទី1អូថាក្នុងករណីហ្នឹងគាត់ទៅធ្វើម៉េចក្នុងករណីនេះគឺសម្រាប់ទស្សនៈដែលលើកឡើងថា
គាត់ត្រូវតែនៀតសម្បះយ៉ាងយំអាត់ប៉ុន្តែដល់ពេលគេចុះដល់សុយោទនេះស្រាប់ពីគេអង្គុយតះយិតអញ្ចឹងបង្ហាញប្រាប់ថាពេលដែលគេងើបពីរកអំបាញ់មិញនេះវានៅក្នុងរកអាត់ទី2អញ្ចឹងគាត់អត់ទាន់ទេអញ្ចឹងពេលនឹងពេលដែលអ៊ីម៉ាមឲ្យស្លាមហើយតែគាត់ត្រូវឡើងបំពេញមិញមិនត្រូវឡើងបំពេញសម្បះយ៉ាងសុហូតចុះក្នុងពេលដែលគាត់នៀតសម្បះយ៉ាងយំអាត់គាត់ត្រូវធ្វើយ៉ាងដូចម្តេចចឹងសម្រាប់ទស្សនៈទី2នេះគាត់លើកឡើងថានៀតសម្បះយ៉ាងសុហូតហើយត្រូវបំពេញរហូតដល់បញ្ចប់សម្បះយ៉ាងសុហូត4កាត់ទៅត្រង់នេះសិស្សសៃមានដែលជាអ្នកសារះគីតាបនេះគាត់បានលើកឡើងថាហាវហាដលកោហួសហីគាត់ថាទស្សនៈនេះឬក៏ការលើកឡើងរបស់ឧលមាដែលបកស្រាយចំណុចទី2នេះគឺជាទស្សនៈមួយត្រឹមត្រូវដោយសារអីដោយសារមនុស្សភាគច្រើនពេលដែលទៅសម្បះយ៉ាងយំអាតគឺវាយិបនៀតសម្បះយ៉ាងយំអាតហើយទោះបីជាក្រោយមកដឹងថាសម្បះយ៉ាងមិនទាន់បានមករកអាចក៏ដោយក៏ឡើងបំពេញក៏បំពេញសម្បះយ៉ាងយំអាចដដែលហើយលោកបានលើកឡើងថាមានន័យថាសិស្សសៃមានរ៉ហ៊ីមអល់ឡោះលោកបានលើកឡើងថាហ្សូហូតវាជាផ្នែករបស់យំអាចដែរអញ្ចឹងវាត្រឹមត្រូវហើយមានអីខុសទេគាត់នៅគាត់ត្រូវបំពេញដើម្បីបំពេញសម្រាប់សម្បះយ៉ាងហ្សូហូតនេះគឺជាការលើកឡើងរបស់សិស្សសៃមានរ៉ហ៊ីមអល់ឡោះព្រោះមសអាឡាស់នេះវាអាចនឹងជួបពេលខ្លះយើងដឹងហើយថាអាកិសម័ននេះអ្នកខ្លះរវល់ណាស់សម្បះយ៉ាងយំអាចឧទាហរណ៍ដល់ម៉ោង12ជួនកាលខត់ទីបសោតជាប់ខុតបោះហើយក៏អត់ទាន់មានមកដែរអ្នកខ្លះរហូតដល់សម្បះយ៉ាងចិត្តជាប់ហើយបានមកដល់ដោយសារធុរៈឬក៏ដោយសារបកាអ្វីមួយក៏មានដែរអញ្ចឹងបើវាជួបបញ្ហានេះតាមទស្សនៈរបស់សិស្សមានរហិមលោះគឺនៀតសម្បះយ៉ាងយំអាចទៅទោះបីជាក្រោយមកយើងដឹងថាយើងអត់ទាន់មករកនេះសម្បះយ៉ាងយំអាចក៏ដោយក៏ឡើងធ្វើសុហូតក៏ធ្វើបន្តទៅហើយនេះថាសម្បះយ៉ាងនៅក្នុងចិត្តនឹកថាយើងបំពេញសម្បះយ៉ាងសុហូតទៅក៏បានព្រោះនេះជារឿងមួយស្រួលព្រោះមិនយើងមិនអាចរងចាំបើមិនដូច្នោះមានតែរងចាំថាពេលដែលគាត់ចុះទៅអង្គុយសុយោតហើយនេះអរកាទី2នេះងើបឡើងមកវិញបើងើបមានន័យថាទឹមមកបានមករកតែបើមិនងើបមានន័យថារកចុងក្រោយអានេះចាំធ្វើបន្តអានេះបើសិនជាចង់ច្បាស់វាទាល់តែករណីនេះប៉ុន្តែធម្មតានបីលោកបានបញ្ជាក់ថាពេលណាដែលទៅទាន់អ៊ីម៉ាមត្រឹមណាគឺអ៊ីម៉ាមធ្វើអីគឺទៅធ្វើហ្នឹងអញ្ចឹងយើងនៀតចូលតែម្ដងទៅដើម្បីអីដើម្បីបានសម្បះយ៉ាងទាន់កម្រិតណាដែលអល់ឡោះជាម្ចាស់ឲ្យផលទៅតាមអ្វីដែលយើងបានទាន់អញ្ចឹងនេះគឺជាមសអាឡាស់មួយចំនួនដែលតកតូននឹងបញ្ហាអ៊ីម៉ាមហើយបញ្ហាម៉ាមុំហើយវានឹងអាចជួបពេលខ្លះបងប្អូនរបស់យើងគឺយើងជួបច្រើនពេលដែលយើងប្រតិបត្តិទៅពេលខ្លះបានយើងជួបខ្លះវាមិនអាចថាមានបញ្ជាក់ពេញលេញនៅក្នុងមេរៀនរបស់យើងទេតែយើងអាចប្រឹក្សាជាមួយនឹងទួនរបស់យើងច្រើនទៀតដែលគាត់ជាអ្នកចេះដឹងសម្រាប់ឲ្យដឹងថាតើអ្វីដែលយើងជួបនោះវាគួរតែដោះស្រាយឬក៏មានច្រកណាចេញតាមការបកស្រាយរបស់ឧលាមាដែលភ្ជាប់មកជាមួយនឹងផុសតាងដែលជាប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមឬក៏ជាទង្វើរបស់សាហាបាត់ឬក៏ជាការបញ្ញុលដែលមានឯកសារយោងនៅក្នុងអ្វីដែលជាចំណុចយោងរបស់គាត់សង្ឃឹមថាមេរៀនរបស់យើងតកតូននឹងបញ្ហាមុំនេះគឺយើងទទួលបានបរិកាត់រ៉ហ្មាត់ពីអល់ឡោះស៊ុបហានតាឡាហើយយើងសូមពីអល់ឡោះជាម្ចាស់ឲ្យបំភ្លឺបង្ហាញយើងទៅលើផ្លូវត្រូវដើម្បីយើងបានយល់ដឹងកាន់តែច្បាស់នៅអ្វីដែលជាបំណងប្រាថ្នារបស់អល់ឡោះស៊ុបហានតាឡាជុំវិញការប្រើបំរើរបស់ទ្រង់ឲ្យធ្វើអ៊ីបាដាតចំពោះទ្រង់តែមួយគត់ هذا وصلى نبينا محمد وعلى اله وصحبه اجمعين السلام عليكم ورحمة الله تعالى وبركاته